ថ្ងៃដំបូងនៅពេលដែលប្អូនមករៀនអក្សរខ្មែរគឺគ្រូមិនបាននិយាយថាអាខោសៈឬមួយថាខោសៈបើសិនជាថ្ងៃនោះគ្រូនិយាយថាកខចឆវាជាអាខោសៈគ្រូមិនបាននិយាយថាជាខ្យល់អតែគ្រូថាជាអាខោសៈប្អូនឃើញពិបាកនៅក្នុងការយល់តើទេតែបើសិនជាពេលនោះគ្រូថាកវាជាខ្យល់អយើងចង់ដឹងយើងអានវាកអកអចឹងខ្យល់ ខ្យល់អខអខខ្យល់អខអហើយมันអាចมันអាចណាខហូហូទេតើទេអញ្ចឹងខខ្យល់អហើយគោគោខ្យល់អគោហូហូទេយើងឃើញងាយយល់ទេងាយយល់ហើយបើពេលហ្នឹងគ្រូថាគោខងោចូលឈញោនេះវាជាខោសៈក៏យើងពិបាកយល់ដែរតើទេតែបើថាគោគឺជាខ្យល់អូគោអូងាយយល់ទេ ងាយយល់អញ្ចឹងបានន័យថានៅពេលដែលគ្រូបង្ហាត់ប្អូនគឺគ្រូមើលទៅតាមវ័យរបស់ប្អូនបើសិនជាប្អូននៅវ័យក្មេងគ្រូគ្រូបង្ហាត់ទៅតាមវ័យក្មេងបើសិនជាប្អូនវ័យចំណាស់គ្រូនឹងបង្ហាត់ទៅតាមប្អូនវ័យចំណាស់ប្អូនយល់ទេអញ្ចឹងបើសិនជាមានអ្នកណាគេសួរយើងថាអាខោសាជាអីយើងអាចប្រាប់គេថាខោសាជាខ្យល់ ខ្យល់អ ខ្យល់អហើយបើសិនជាគេសួរថាខោសាជាអីយើងអាចប្រាប់គេថាខោសាជាខ្យល់ ខ្យល់អ ខ្យល់អូអញ្ចឹងយើងអាចដឹងហើយថាអខោសៈជាខ្យល់អវាជាសូរសំឡេងសំឡេងតូចពេលដែលយើងអានគឺហាមាត់អុយ ឲ្យថំ អុយធំខោសៈវាជាខ្យល់ ខ្យល់អ ខ្យល់អូសូរសំឡេង ថំ សូរសំឡេងធំហាមាត់អុយ ឲ្យតូច អុយស្រួចមិនមែនឲ្យធំទេឲ្យតូចទេណាហាមាត់អុយអុយស្រួច។